គឺមិនសូវជាសបោស្វាយប៉ុន្មានទេប៉ុន្តែនៅតែរសស្វាយញ៉ាំបានអញ្ចឹងហើយអ្វីដែលពិសេសគឺទឹកត្រីរបស់យើងគឺថាឆ្ងាញ់ជាតិជាមួយនឹងស្វាយខ្ចីតែម្ដងបងប្អូនគ្រាន់តែមើលក៏ដឹងថាឆ្ងាញ់ដែរមែនអត់អត់សូវប្រៃទេហើយមានក្លិនបែបប្រហុកបន្តិចទៅឬទឹកត្រីបន្តិចទៅហើយក្លិនឈ្ងុយចេញពីម្ទេសចេញពីខ្ទឹមអូយនិយាយតែថាជាតិនោះសានជាតិឲ្យបងប្អូនអើយមួយម៉ាត់មួយម៉ាត់គឺថាបំភ្លេចមិនបានត
hay năng lực Waspace ơi.